មុននឹងជួបស្នេហាប្រេះឆាជាមួយកញ្ញាបូមេឡាដាកន្លងមកលោកមិកថងក្រយ៉ាក៏ធ្លាប់ឈឺបេះដូងម្ដងរួចទៅហើយដែរជាមួយនឹងស្រីស្អាតរូបនេះតារាសម្ដែងប្រុសថៃមិកថងក្រយ៉ាអាចចាត់ទុកថាជាកំពូលតារាសម្ដែងប្រុសដែលមានប្រជាប្រិយភាពមួយរូបនៅក្នុងសង្គមសិល្បៈថៃហើយមកទល់នឹងពេលនេះគឺលោកមានអាយុ 28 ឆ្នាំហើយបើក្រឡេកទៅមើលពីជីវិតស្នេហារបស់លោកវិញហាក់ដូចជាមិនសមប្រកបឡើយក៏ព្រោះតែមកទល់នឹងពេលនេះ លោកជួបស្នេហាប្រេះឆារហូតដល់ពីលើកជាមួយនឹងស្រីស្អាតទាំងពីររូបខាងក្រោមនេះទី1តារាសម្ដែងស្រីប្រាប់យីរ៉ាមីដានៅក្នុងអំឡុងឆ្នាំ2017តារាសម្ដែងប្រុសមិកថងក្រយ៉ាក៏ធ្លាប់បានបញ្ចេញព័ត៌មានថាលោកមានទំនាក់ទំនងនិងកំពុងតែមើលចិត្តមើលថ្លើមគ្នាជាមួយនឹងតារាសម្ដែងស្រីរូបស្រស់ម្នាក់ដែលត្រូវបានគេស្គាល់ឈ្មោះនាងថាប្រាប់យីរ៉ាមីដា តែគួរឲ្យស្ដាយអ្នកទាំងពីរផ្ដើមស្នេហ៍បើកចំហមិនបានប្រមាណផងក៏ស្រាប់តែមានដំណឹងថាអ្នកទាំងពីរបានបែកបាក់គ្នាទៅហើយដោយសារតែហេតុផលលើកឡើងថាគ្មានពេលវេលាឲ្យគ្នាម្នាក់ម្នាក់រវល់ធ្វើការរៀងៗខ្លួនទើបបណ្ដាលឲ្យឈានដល់ចំណុចបែកបាក់បែបនេះរីឯទី2វិញគឺតារាសម្ដែងស្រីបូមេឡាដាតារាស្រីបូមេឡាដានៅណាណាក៏ដឹងដែរថានាងគឺជាមនុស្សស្រីដែលតារាប្រុសមិកថងក្រយ៉ាបានផ្ដើមស្នេហ៍ជាមួយយ៉ាងបើកច
ចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនតែម្ដងតាក់ទងទៅនឹងរឿងរ៉ាវស្នេហារបស់តារាសម្ដែងប្រុសថៃដ៏ល្បីគឺលោកមិកថងរិយាចាប់បងប្អូនទាំងអស់គ្នាដែលនិយមតាមដានពីជីវិតរបស់តារាថៃប្រកបជាបានជ្រាបហើយថាការពីពេលថ្មីៗកន្លងទៅនេះលោកមិកថងរិយាគឺទៅតែបែកបាក់ស្នេហាជាមួយនឹងតារាស្រីបូមេលដាចាដែលនៅក្នុងនោះគឺបានធ្វើឲ្យមហាជនជាច្រើន
មលដានេះចាកាលពីមុនលោកក៏ធ្លាប់ឈឺបេះដូងម្ដងរួចមកហើយដែរដែលលោកធ្លាប់តាក់ទងគ្នាជាមួយនឹងតារាស្រីមួយរូបផ្សេងទៀតចាដូច្នេះរហូតមកទល់នឹងពេលនេះគឺលោកមិកថងប្រយ៉ាបានបែកបាក់ស្នេហាចំនួន2លើកមកហើយចា៎ហើយសម្រាប់ព័ត៌មានមួយនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្រាប់ក៏ដូចជាទស្សនាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា